បាទជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំ live វីដេអូអឺជ្រើសរើសទៀតហើយបាទជ្រើសរើសអឺអឺកម្មករបាទពលករបាទផ្ដល់អធិភាពអ្នកដែលមកពីខាងខេត្តឆ្ងាយឆ្ងាយបាទដូចជាអឺព្រះវិហារសៀមរាបបាទអឺស្ទឹងត្រែងបន្ទាយមានជ័យឧត្តរមានជ័យបាទបៃលិនបាត់ដំបងពោធិ៍សាត់អីហ្នឹងបាទអឺព្រោះឥឡូវអឺមានតម្រូវការចង់បានបងបងប្អូនមកពីខាងនោះដោយសារតែពួកបងប្អូនយើងមកពីខាងខេត្តឆ្ងាយឆ្ងាយហ្នឹងគឺគាត់មកនៅធ្វើការងារបានយូរបាទយ៉ាងបានយូរហើយខ្ញុំបញ្ជាក់ប្រាប់អឺ ចូលដំបងប្រាក់ខែយើង92ម៉ឺនរៀលហ្នឹងហើយអត់តន់ចេះអីទាំងអស់ណាអត់តន់ចេះអីទាំងអស់គឺ92ម៉ឺនរៀលហើយមកដល់មានការបណ្ដុំបណ្ដាមានការធ្វើការងារទៅយើងចេះតាមជំនាញដែលអឺអ្នកគ្រប់គ្រងយើងគាត់ណែនាំយើងឲ្យចេះធ្វើការងារទាំងអស់ហ្នឹងមួយខែពីរខែគឺវាតម្លៃការងារឡើង